សកម្មភាពជលជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ពាន់ទំនឹងសួនកម្សាន្ត Disney Land ដែលស្ថិតនៅទីក្រុងសៀងហៃនៃប្រទេសចិនត្រូវបានបិទទ្វារនៅថ្ងៃច័ន្ទសប្តាហ៍នេះដោយសារតែករណីឆ្លងជំងឺ COVID-19 កើនឡើងស្របពេលដែលអាជ្ញាធរចិនកំពុងតែប្រឹងប្រែងគ្រប់គ្រងរលកឆ្លងរីតະបាតថ្មីនៃជំងឺនេះអរិយ្យៈពេល2ឆ្នាំមកហើយ Suncomsan Disneyland នៅទីក្រុងសៀងហៃនៃប្រទេសចិនត្រូវបានបិទជាថ្ងៃច័ន្ទសប្តាហ៍នេះដោយសារករណីឆ្លងកូវីដ -19 កើនឡើងស្របពេលដែលអាញាធិបតេយ្យចិនកំពុងប្រឹងប្រែងគ្រប់ក្រងរកលោកឆ្លងលាត្បាតថ្មីនៃជំងឺនេះអរយុបពេល២ឆ្នាំមកហើយនេះបើយតាមជាងផ្សាយដោយសារព័ត៌មាន ABC នៅថ្ងៃទី22ខែមីនាឆ្នាំ2022រដ្ឋាភិបាលនៃទីក្រុងសៀងហៃដែលជាទីក្រុងមានប្រជាជនច្រើនជាងគេបំផុតរបស់ប្រទេសចិនមានប្រជា ជាចំណំនួន24លាននាក់បានបញ្ជាក់ពីការជីវៀងកោបបឌអាជីវកម្មនិងកន្លែងសាធរណៈទូទាំងទីក្រុងប៉ុន្តែបានអំពីវនិយោដល់សាធរណជនឲ្យស្នាក់នៅផ្ទះប្រសិនបើអាចធ្វើទៅបានតែកយ៉ាងណាសេវារថយន្តក្រុងចូលទៅក្នុងទីក្រុងត្រូវបានបាក់ឲ្យអ្នកទស្សនាដំរូវឲ្យបង្ហាញការធ្វើតេស្តអវិជ្ជមានងាកមកក្រុមហ៊ុន Disney ប្រចាំទីក្រុងសៀងហៃបានឲ្យដឹងថា Disney Town និង Visiting Star Park នឹងត្រូវបាត់រហូតមានការជំនนนថ្មី បានតាមការករណីឆ្លង COVID-19 ថ្មីត្រូវបានរកឃើញក្នុងទីក្រុងមួយនេះចេះស្ដိုင်းនៅសប្ដាហ៍នេះទីក្រុងសៀងហៃត្រូវបានរាយការណ៍ថាមានករណីឆ្លង COVID-19 ចំនួន24ករណីចំនួនករណីឆ្លង COVID-19 នៃរលកថ្មីក្នុងប្រទេសចិនគឺមានចំនួនទៀតបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសដទៃទៀតក៏បន្តអាញាធិជនគឺកំពុងតាមអនុវត្តកលការគ្មាន COVID-19 ដូច្នេះដោយចូលលយុទ្ធសាស្ត្រនេះគឺមានការហា បានអោយចូលទីក្រុងធំៗមួយចំនួនផងដែរដើម្បីទប់ស្កាត់ការឆ្លង